ហើយតែមិនខូចខែមុនសោះហ្នឹង ហើយបងមិនដឹងទេធ្វើមិនហ្នឹងម៉ូតូយើងវាចាស់ហើយណាមួយបើសិនជាបានអាថ្មីជិះនឹងល្អប៉ុណ្ណាអូន អាថ្មីអីបើខែហ្នឹងប្រាក់ខែយើងសល់តែ100000ហ្នឹង អញ្ចឹងមានតែបន្តជិះអាចាស់ហ្នឹងហើយតែពេលខ្លះម្ល៉េះគួរគិតមើលបងគ្រាន់យកវាទៅធ្វើអស់30 40ម៉ឺនណាមួយពេលខ្លះយើងមកធ្វើការយឺតមេនឹងស្ដីឲ្យ អញ្ចឹងណាបើយើងចង់បានថ្មីតើតែយើងសំលុយ សំមិនទៅអូន នៅក្នុងរោងចក្ររបស់យើងណាមានការបរិយាយពីផែនការហិរញ្ញវត្ថុការគ្រប់គ្រងចំណូលចំណាយអញ្ចឹងណានៅខាងផែនការហិរញ្ញវត្ថុហ្នឹងគេបានឲ្យកระดาษមួយមកអូននេះអមជួយមើលមើល បងមើលតិចមើលមានអីផែនការនឹងល្អណាស់អញ្ចឹងឆ្នាំក្រោយយើងនឹងមានឱកាសទិញម៉ូតូថ្មីជាងគេ អញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅបងត្រូវជួយសំលុយអូនណា OK ប្រពន្ធសម្លាញ់ សម្រាប់ចិត្តរួមគ្នាជាមួយគ្រួសារសេចក្តីប្រាថ្នានឹងជោគជ័យ។